សិទ្ធិប្រកាន់ប្រជាជនម្ដងប្រទេសអូស្ត្រាលីក៏ជាអ្នករត់បរិញ្ញាបត្រជាតិមីយ៉ាន់ម៉ាក៏ជាអ្នករត់សហព័ន្ធអាល្លឺម៉ង់ក៏ជាអ្នករត់កូរ៉េប្រទេសប៉ាគីស្ថានប្រទេសទូរ៉ស៊ីក៏ជាអ្នករត់សហបរិញ្ញានិងក៏ជាអ្នករត់ប្រចាំនិតប្រទេសប៉ាគីស្ថានចូលប្រាប់ស្ព័ន្សសំខាន់សម្រាប់សហព័ន្ធនិងស្ព័ន្សប្រព័ន្ធនៃប្រទេសដំណក់សង្គមបកនិងប្រាប់បរិញ្ញាបត្រវិញវិញប្រធានការដំណាក់ការគំនិតឆ្នាំ2005ក្នុងឱកាសបទពិសោធន៍នេះនៅសង្ឃាសូនីយ៉ាកូតាំងសូនីយ៉ាបានចំណងអាចក្រក់គ្រប់ទៅប្រហាក់ជាគ្រប់ព្រមទាំងនៅសង្ឃាអាចចំណងជាគ្រប់យ៉ាងធម្មៃអង្គការដែលមានវត្តមានក្នុងពេលនេះបានខ្វល់សង្កត់ស្ថានភាពរបស់អាចនិងសូមខ្វល់ប្រសិទ្ធភាពពីប្រព័ន្ធអបតាខ្វល់សម្បត្តិព្រមអសត្រីប្រហែលនឹងបានស្មើអតីតការរបស់សង្ឃាគឺព្រមប្រអងបានប្រកបនៅប្រាក់បរមសុខគ្រប់ថាព្រះសុខមនភាពបានរកបរមោទៅតាមព្រះមុននិងមានប្រចាំយ៉ាងយោចឹងរកប្រកាសអំពីគុណប្រកបនៃកម្មប្រតិកម្មរបស់គុណចៅចាស់ក្នុងប្រអងទៅរកបរិញ្ញាចំណុចនេះបានសំខាន់ចំពោះយើងអាចបានអង្គការអរគុណប្រកបជាប្រុសបានស្គាល់របស់នេះទៅវិញសម្រាប់ព្រះមកប្រែប្រអងនៃកម្មទៅជាផលអត្តកោនៃមកសំខាន់អរអរយ៉ាអំចិត្តព្រះយ៉ាអាចបានអាចកត់រកបកស្ថានបានផ្សាយទៅវិញក្នុងសង្វេជាក្រុមរបស់គណៈតាមប្រពៃណីរបស់សិទ្ធិកកស្ថានផងដែរសម្រាប់ក្រុមរបស់ប្រៃប្រហែលនឹងរបស់ម៉ែប្រអងទៅប្រហែលទៅប្រកបទៅក្នុងសង្វេប្រកបរបស់សម្រាប់ទៅតាមមកទៅជាសិទ្ធិរបស់ក្រុមអាចកត់រកបកស្ថានជារកនឹងអត្តន័យសំខាន់ជាក្រុមមួយដែលមានរបបសង្គមចំនួន14ប្រភេទទទួលបានរេសជាអាមានប្រព័ន្ធរំសិលាសម្បត្តិប្រមាណ3ប្រព័ន្ធរំសិលាផ្នែកសុខភាពនិងសង្គមផងក្រៅពីនេះបានប្រកបសិទ្ធិនៅក្នុងសង្គមឯកតកូនអត្តន័យនៃទេសនាប្រព័ន្ធរំសិលាប្រវត្តិសាស្ត្ររបបប្រជាប្រមាណអាចស្ថិតប្រអរិយនៃបាតុភូតសុខភាពនិងសង្គមផងព្រះអង្គបានបំពេញព្រះសច្ចៈសិទ្ធិរបស់ខ្លួនក្នុងការទាមទារបានមកវិញនៅអត្រាមរណភាពគុណធម៌បានស្ងងព្រះអង្គមានព្រះតម្រិះរបស់ស្វាមីគាត់ក្នុងព្រះសច្ចៈសត្វបរិយរិយចិត្តព្រះសច្ចៈព្រះរិទ្ធអបណាព្រះរិទ្ធសមិទ្ធផលក៏សាសង្គមមានការចម្រើនរំរងតាំងពីសម័យសង្គមរាជធម៌រហូតដល់ការបច្ចុប្បន្នតកអង្គព្រះជីវៈប្រវត្តិព្រះរាជាបរមរតនកោតព្រះអង្គសូត្រនៅថ្ងៃទី26ខែកក្កដាឆ្នាំ1923និងយ៉ាងសោកសៅរបស់នៅថ្ងៃទី15ខែកក្កដាឆ្នាំ2022តកូនស្វាទៅព្រះសិទ្ធិបុណ្យគ្រប់សម្រាប់ឆ្នាំនៃការយាងគ្រងព្រះបរមសារសម្បត្តិរបស់ព្រះសម្មាសម្ពុទ្ធសាសនានិងសកលស្វាអង្គសាសនាក្នុងមនុស្សបាលមនុស្សថាព្រះសិទ្ធិក្នុងរាជអន្តរជាតិការងារអន្តរជាតិអន្តរជាតិប្រវត្តិសាស្ត្រនៃប្រព័ន្ធបានខ្លាំងក្នុងប្រតិកម្មរបស់ព្រះអង្គសម្បត្តិរបស់ស្ត្រីព្រះរាជាណាចក្រខ្មែរចាត់ទុកថាជាសង្គមព្រះអង្គសូមប្រកាសប្រកាសនៅលើសន្ទានព្រមទាំងអន្តរជាតិនៃសន្ទានសកលមួយការងាររបស់អង្គការប្រចាំព្រះរាជាណាចក្រកម្ពុជាបានចូលក្របក្នុងគោលការណ៍បច្ចុប្បន្នតើអន្តរជាតិសុខភាពនិងខ្វាយនៅក្នុងនិរន្តរភាពនៃមនុស្សជាតិក្នុងសង្គមជាតិប្រកបដោយការគោរពការអង្គការ
ម្រុះវរភាពរបស់ឧត្តមទីសម្ដេចអង្គសម្ដេចសម្ដេចពុទ្ធក្រុមជំនាញដែលប្រារព្ធរដ្ឋាភិបាលក្នុងស្ពតគណៈចំពោះសុខភាពរបស់ប្រជារាស្ត្រកម្ពុជានៅគ្រប់ទីកន្លែងមិនតែប៉ុណ្ណោះសម្ដេចព្រះមហាក្សត្រីព្រះអង្គរាជនាយកមាត្រងបាទមកព្រះតេជអបមាព្រះសម្ដេចផលក្នុងវិស័យសំខាន់សំខាន់សម្រាប់ការអភិវឌ្ឍប្រទេសជាតិជាពិសេសព្រះអង្គបានបង្កើតព្រះតេជអបមាមកមនុស្សជាបាលមនុស្សជាព្រះសិនុរេនស្ថិតក្នុងមន្ទីរពេទ្យមកជាតិស្មារតីរដ្ឋសំខាន់ជាព្រះសំណងនៅអនុត្តមរបស់សម្ដេចព្រះអង្គព្រះអង្គរាជនាយកមាត្រងបាទមកសំខាន់អំពីការស្វែងរកសុខភាពសង្គមអរិយវត្តរបស់ប្រជារាស្ត្រតាមការចូលរួមរបស់ប្រជាជនសម្ដេចព្រះមហាក្សត្រីព្រះអង្គរាជនាយកសម្ដេចបង្ក្រ